គាត់ជាកាជះរបស់លោកខាងលិចគិតមើលខំប្រឹងជេរខ្មែរដើម្បីអីបានចំណេញ និយាយប៉ែនេះមានមាត់ចេះតែព្រុសមែនអញ្ចឹងបានថាហើយនិយាយសិតតែកាជះកាជះហ្មងល្អហើយអរគុណសន្តិភាពចោះហ្នឹងហើយឆ្កែសន្តិភាពត្រូវតែអរគុណសន្តិភាពហើយតែហ៊ានប្រឆាំងជាមួយសន្តិភាពបើមិនស៊ីអាចទៅហ្នឹងហើយហើយនិយាយមួយទៀតថាអីគេជីខ្មែរជីខ្មែរចង់និយាយថាអឺការជីខ្មែរហ្នឹងមិនមែនក្រុមអ្នកប្រឆាំងទេភាគច្រើនគឺក្រុមឆ្កែសន្តិភាពហ្នឹងតែម្ដងដោយសារអីដោយសារតែគេរិះគន់មិនស្ដាប់គេ គេរិះគន់ល្អបាញ់សម្លាប់គេគេរិះគន់ល្អមិនទទួលយកទេហ្នឹងហើយហើយដល់ពេលកាលណាដែលយើងរិះគន់ទៅមិនទទួលយកហើយទៅលៀបពណ៌គេសត្វតែគេនឹងបាក់ប្រឆាំងឥឡូវចំណាំមើលមើលខ្លួនឯងភ្នែកមើលខ្លួនឯងណាឲ្យតែប្រជាពលរដ្ឋណាចេញមកនិយាយរិះគន់ឲ្យតែនិយាយទៅឲ្យតែចេញមកគឺដឹងតែលៀបពណ៌គេទៅគេខាងបាក់ប្រឆាំងកូនចៅសំរាំងស៊ីកូនចៅឯណាណីនោះនេះណាវាទៅអញ្ចឹងឃើញទេនិយាយអត់បានប៉ុណ្ណឹងហើយត្រង់ណាទទួលយកការរិះគន់និយាយចេះតែល្អស្ដាប់បានហើយស្ដាប់បានតែគ្នាឯងនោះគេអ្នកដឹងគេឃើញផ្ទាល់ភ្នែកមានអាណាគេទៅស្ដាប់ជាមួយហ៎ពេលគេដៀលទៅកុំខឹងគេហើយពេលគេរិះគន់ទទួលយកគេផងពេលខ្លះអ្នកជេរក៏ហត់ដែរ